ដូច្នេះគណៈជនជាទីមេត្រីយោងតាមការចេញសាយពីទីផ្នែកងារសាព័ត៌មានរដ្ឋ ter នៅថ្ងៃអង្គារទី29ខែមីនាឆ្នាំ2022បាននៃដឹងថានាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋឆែកបានវិជ្ជមានចំពោះជំងឺ Covid-19 និងដាក់ខ្លួននៅដៃដន្លៃរយៈពេល7ថ្ងៃ អ្នកយករដ្ឋមន្ត្រីនៃសាធារណរដ្ឋឆែកលោក Petr Svijala បានប្រកាសនៅថ្ងៃអង្គារថាលោកបានធ្វើតេស្តមានវិជ្ជមានកូវីដ -19 និងបានដាក់ខ្លួននៅដាច់ដឡែករយៈពេល7ថ្ងៃនេះបយងតាមការជប់ខ្សែរបស់ទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី29ខែមីនាឆ្នាំ2022លោក Svijala បានសរសេរនៅលើគណនី Twitter របស់លោកថាខ្ញុំចង់ត្រឡប់មកធ្វើការងាររបស់ខ្ញុំវិញឲ្យបានឆាប់តាមដែលអាចធ្វើទៅបានយ៉ាងហោចណាស់ក៏អាច ធ្វើការពីផ្ទះគបបញ្ជាការបតាមគេហតុពព័រ Worldometer សាធារណរដ្ឋឆែកមានអ្នកឆ្លងជំងឺកូវីដ19សរុបចំនួន3,749,9158នាក់និងស្លាប់ចំនួន39,610នាក់ខណៈអ្នកដែលបានជាសះស្បើយមានចំនួន3,649,722នាក់